តែមួយគត់ដែលអាចឲ្យកែរំចង់និងរ៉ារឿមជាអ្នកកាត់ក្តីជូនអាញាកណ្ដាលក៏บอกឲ្យកាតិកាហើយធីនរិទ្ធដឹកនាំការប្រកួតបាទនិយាយមកលោកចំបាយហើយលោកចំបាយហើយដួលហាមថែមហាមតបពីក្រោយហាមលាកបាយលោកចំបាយស្ដាប់បានអូចាំមិនដែរលោកចំបាយថៃស្ដាប់អត់បានผมพูดภาษาพูดภาษาเขมรไม่ได้ครับไม่ได้นะครับបាទនេះនិយាយតាមលោកចំបាយឆៃបរិយាអង់គ្លេសស្ដាប់បាននិយាយថៃក៏ស្ដាប់បានតែនិយាយខ្មែរក៏ថាធ្វើសញ្ញារហូតបាទមុននឹងធ្វើការប្រកួតថ្លែងអំណរគុណដល់លោកយីឈុនហើយនិងលោកស្រីយីឈុនភ្នាក់ងារចែកចាយផលិតផលគូបូតាប្រចាំខេត្តឧត្តរមានជ័យឧបត្ថម្ភខ្ញុំបាទ50ដុល្លារសហរដ្ឋអាមេរិកតែម្ដងបាទអរគុណត្រៀមប្រុងប្រៀបប្រកួតអរគុណជាតិទី2គឺជាគូប្រកួតសន្សំពិន្ទុជុំទី1ដើម្បីឈានទៅដណ្ដើមខ្សែក្រវ៉ាត់របស់ក្រុមហ៊ុនខារ៉ាបាវសម្រាប់ឆ្នាំ2015បាទទី1 round 1អរគុណសូមសម្លេងហូឲ្យលើកឡើងដល់គ្នាមួយមកខារ៉ាបាវអ្នកតស៊ូដល់ចា1ម៉ែត្រ62 1ម៉ែត្រ82រ៉ារឿងលោកចំបាឆៃបាទទស្សនិកយកតែខ្ពស់ណាកែរំចង់ស៊ីបានតែអ្នកខ្ពស់ហ្នឹងហើយហើយក៏មានអ្នកខ្ពស់ហ្នឹងហើយស៊ីកែរំចង់វិញនោះអូខ្ពស់មែនតើលោកអើយពីរ៉ារឿងគេហាខ្ញុំថតមកពោះជាមួយគេដាក់អីមួយទៀតមិនស្មើអេលេខសាយមួយដាក់ថាច្បាយមិនអត់ភ្លឺទេទុកឲ្យភ្លឺមិនដែរទៅដល់ដាក់អីមកចូលស្មារ៉ារឿងលោកចំបាឆៃហើយជូនលោកភាពនេះទៅបងប្អូននៅខេត្តស្ទឹងត្រែងបាទពិសេសញ៉ាជូនលោកខំឡាតរៀតការប្រកួតអេអេនំទ្របព្រះវិហារកែរំចាប់មកជើងឆ្វេងមកជើងស្ដាំរ៉ារឿងកម្ពុជាចាញ់មួយបាត់ទៅហើយមិញនេះហើយជំរឿកែរំចង់បាន3ពិន្ទុឬក៏1ពិន្ទុបាទគាត់ស្ដាំរ៉ារឿងដាច់ខារ៉ារឿងសើសញ្ញាបញ្ជាក់ថាមិនអីទេដួលខ្លួនឯងទេមិញមួយជើងស្ដាំកែរំចង់អានេះគេហាគាត់ឲ្យរត់ថយបាទអូហើយតែប្រយ័ត្នជើងវែងណាស់ដោយរបៀប Undertaker បាទគួតជាមួយនឹង Rey Mysterio បាទទៅ Rey ខឹងយកមក619แล้วអានេះគេហៅថាកីឡាករឌឺមួនហើយបាទអត់ទៀតរ៉ារឿងទៀតបាទអូមិនស្ដាយកម្លាំងបាទអ្នកគ្រប់គ្រងនៅស្ទឹងមានជ័យបាទលេខសាយបីបានជើងស្ដាំរារឿនឆ្វេងកែរំចង់មកជើងស្ដាំរារឿនអូអូសាកូអ្នកគ្រប់គ្រងវែងក៏ច្រើនអ្នកគ្រប់គ្រងខ្លីក៏ច្រើនដែរឥឡូវនេះកែរំចង់ដើរចូលរំចង់អេអត់ស្ដាំអូយអាមានតែវិធីដោះទល់ទេបាទកែរំចង់បដិញ្ញាចិត្តបើចាញ់ក៏ចាញ់ល្អមើលដែរដូចអ្វីដែលយើងបើកកម្មវិធីពីដើមនេះយ៉ាងបញ្ញាអើអូសម្លេងមួយទៀតមកនេះរំចង់ដែរតែរំចង់ស្នៀតប្រកួតរបស់គេបាទមិនធ្វើឲ្យទស្សនិកជនមកខំអំណងឡើយអត់ទៀតចាប់ទឹកទី1អូចេញយ៉ាងនេះឲ្យទឹកគឺជាគូប្រកួតវិលជុំសន្សំពិន្ទុជុំទី1ទឹកទី2 round 2 round 2កែរំចង់ក៏រ៉ារឿងលោកចំបាឆៃកីឡាកររបស់ថៃមកពីខាតខនកែនខនកែហើយជូនទៅលោកភ័ណ្ឌហ្មងបាទឧបត្ថម្ភជូនអ្នកអត្ថាធិប្បាយ20ដុល្លារសហរដ្ឋអាមេរិកអូថ្ងៃនេះអ្នកអត្ថាធិប្បាយគ្រប់តែម្ដងលោកគ្រូថាអ្នកមានអ្នកឧបត្ថម្ភអ្នកអត្ថាធិប្បាយយូរហើយឥឡូវទៅបានឧបត្ថម្ភជូនអ្នកអត្ថាធិប្បាយរាល់អាទិត្យតែម្ដងតែអ្នកគុណណាដល់លោកអ្នកដែលគ្រប់គ្រងបាទទទួលបាយ័នគ្រប់គ្រងសង្វៀនទទួលបាយ័នគ្រប់គ្រងអ្នកអត្ថាធិប្បាយឧបត្ថម្ភរហូតបាទឧបត្ថម្ភនិយាយដែរអត់ឧបត្ថម្ភអត់និយាយដែរនោះមានឯបបាក់គិតទេឆ្វេងអូយអានេះគេ វាយច្បក បាទ អត់ទេ រ៉ារឿងប្រយ័ត្នហើយ មិននេះវាយបែបថាបើកប្រយោល តែនេះគឺថាក្លេបិទជាប់តែម្ដង បាទ មើលងាយបានអេកីឡាករទៀត បាទ ចលោ រំចង់ចាញ់តែមួយជើងរបស់រ៉ារឿមទេ បាទ បាទ កម្ពស់1ម៉ែត្រ69និង1ម៉ែត្រ82 កោះគ្នាឆ្ងាយណាស់ អើអត់ទៀត បាទ ទស្សនិកជនថារំចង់អើយចេញកាយមើលខ្ញុំមើលមើល រំចង់ឆ្លើយថាខ្ញុំតែមិនលឺទេបង មិននឹងនិយាយស្អីទេ អីយអូយ អត់កសាអត់បានទេ មកដៃចលើចកងវាយក្រោមលើ អូហូ កែវរំចង់កែ មិននេះបើខុសពីរារឿងទៅបាត់ហើយ ចូល ដល់ចូលមកជើងក្រោម តាមទៀត រំចង់ថយតិចយកឱកាសសិន បាទ ធាក់ជើងរបស់រ៉ារឿម រ៉ារឿមគេវាយចម្ងាយហើយឥឡូវ លែហ៊ានចូលចិត្តរំចង់ហើយ ព្រោះដឹងថារំចង់ចូលគៀកកាន់តែល្បិច បាទ តាមរត់កាយអី អូយ ជើងអល់អល់អល់ អរគុណដល់លោកសុនឌីដារ៉ូ បាទ ដែលខេត្តសៀមរាបឧបត្ថម្ភអ្នកអត្ថាធិប្បាយ10ដុល្លារដែរថ្ងៃនេះ ហូ បាទ គ្រប់ទឹកហើយថ្ងៃនេះអត្ថាធិប្បាយ បាទ តបឆ្វេងអត់ដល់ ជើងរាយកង់ រំចង់នេះមិនមែនរំចង់ខេត្តស្វាយរៀងទេណា មិនរំដួលខេត្តស្វាយរៀងទេ រំចង់ខេត្តបាត់ដំបង បាត់ដំបង បង រំចង់ចូលជង្គង់របស់រ៉ារឿម បាទ រ៉ារឿមក៏មិនទាន់អស់ចំហដែរ បាទ ពីព្រោះថាគេប្រយ័ត្នខ្លាចរំចង់សោកជួយស្ដាំ ជួយរបស់រំចង់ អូយអូយអូយ រ៉ារឿមវងកៃមកដែរ បាទ រំចង់បបាក់អីស្ដាំមកឆ្វេង អធិស្ឋាន ចាប់ទឹក ចាប់ទឹកទី2 នេះរូបភាពជាយឺត កែរំចង់ដើរចូល រ៉ារឿងប្រយ័ត្ន រំចង់ចលោចកងស្ដាំអត់ទាត់ទេ ធាក់ក៏អត់ដល់ លេងសោយមកដៃឆ្វេង អូបពីគូស្ដាំមួយទៀត អូហូយ មកដៃអោបជាប់គេខ្ពស់រុញចេញដដែល រ៉ារឿងលោកចំប៉ាថៃគេហៅថាយកជ័យលាភីទៅលើកីឡាករកម្ពុជាពីរបីរូបទៅហើយ សូម្បីតែអែមក្លឹមខ្មៅលងសុភី តាកញ្ញុងនៅខេត្តបាត់ដំបងជួយថែរក្សាតាមមកឈ្នះផង តាមវត្តកែរំចង់ ទឹកទី3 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 បង្គោលក្រហមកែរំចង់បាច់ប្រាប់ក៏ស្គាល់ដែរ បង្គោលខៀវរ៉ារឿង បាទ អរគុណដល់ខារ៉ាបាល់អ្នកតស៊ូដ៏អស្ចារ្យ បាទ កែរំចង់ជាយាមថយថយដើម្បីត្រង់ត្រង់ តបជើងស្ដាំអោប អាកែរំចង់អោប ដឹងថាជង្គង់ជើងជង្គង់កែងរបស់រ៉ារឿងវាយបានឆ្ងាយ ដូច្នេះទៅតែអោបឲ្យចិត្ត បាទ តបជើងក្រោម រ៉ារឿងដើរចូលដើរចូល ជង្គង់ហោះរបស់រ៉ារឿងអោបគ្នា កែងកែង ទៅកណ្ដាប់ដៃ បាទ មកហើយ សុំតសារ៉ារឿងត្រូវកែងបាញ់បាញ់ តែអត់មានបញ្ហាទេ សុកឆ្វេងរំចង់ អូហូ អត់អីទេ ជង្គង់កែងកែឆ្វេងស្ដាំរំចង់ឆ្វេងថែមស្ដាំមកដែរ កែងជង្គង់សោយកែឆ្វេងកែឆ្វេងកែស្ដាំរំចង់ឆ្វេងមកដែរ អូហូ កែឆ្វេង បាទ ទឹកទី3នេះរំចង់សុំហើយ បាទ វាយដងខ្លួនឆ្វេងស្ដាំមកដែរ វាយពីក្រោយ ហាមវាយពីក្រោយអត់ទេ អាញាកដាពមៀនទៅលើកីឡាកររ៉ារឿនហើយ ហាមវាយពីក្រោយ បាទ អូមសម្លេងយកមួយទៀតមក ឆ្វេងសងរបស់រំចង់ ជង្គង់ឆ្វេងកែងស្ដាំរំចង់ អូហូយលោកធីនរិទ្ធចាប់អាខាំងកីឡាករទាំងពីរសិនចោះប្រកួតតទៀតឆ្វេងរ៉ារឿងជង្គង់កៃស្ដាំរំចង់កែឆ្វេងបាទកែរំចង់ចលោបាទសុកឆ្វេងស្ដាំរបស់រំចង់ឆ្វេងបាទរំចង់វាយសុតហើយទឹកទី3ទេកែបាទឆ្វេងបាទជង្គង់អូហូយអោបគ្នាលោកទីនរិទ្ធប្រម៉ែបាទកែសងវិញរ៉ារឿងឆ្វេងស្ដាំរំចង់ស្ដាំថែមអូហូយឆ្វេងស្ដាំអូយអត់មកហើយរ៉ារឿងស្ដាំមិនរំចង់កែឆ្វេងចាប់ទឹកទី3បាទរ៉ាមិនដៃឆ្វេងស្ដាំរំចង់អូសោយស្ដាំមិនដៃផុតបាត់ទៅហើយនេះរំចង់ដើរចូលទៀតដើរចូលទៀតបាត់ដៃឆ្វេងបាំងកញ្ញាកដាលអធិបាលចេញបាត់ដៃស្ដាំបាទត្រូវប្រឆិតបន្តិចវត្តបាត់ដៃឆ្វេងរបស់រំចង់អារូបភាពយឺតយឺតនឹងបន្តទៅទៀតរ៉ារឿងលោកចំបាឆៃដើរចូលបាទចូលហើយចលោបាទកែងបបុកជង្គង់ស្ដាំមួយទៀតអត់ត្រូវកូនដៅទេអាអូរូបភាពយឺតម្លឹងម្លឹងងប់មកអ្នកអធិប្បាយដើរចូលទៀតរ៉ារឿងតាមប្រមាច់មួយដៃស្ដាំកែរំចង់គេផុតរ៉ារឿងសគ្រប់ពីលើតាមបន្តបុកកែទុកគ្រាអើជង្គង់រ៉ារឿងដោតគុំគ្រាកែរំចង់នេះតាមដៃខ្ទាស់គ្នាបាទអរគុណអ្នកដែលឲ្យរូបភាពអរគុណដល់ខារ៉ាបាវអ្នកតស៊ូដ៏អស្ចារ្យអ្នកឲ្យទឹកចេញក្រៅគូអន្តរជាតិទី2គឺជាគូប្រកួតប្រជុំសន្សំពិន្ទុជុំទី1ទឹកទី4រ៉ា ទឹកចូលមកដល់ហើយអារ៉ារឿងបាឆៃបាទបង្គោលខៀវក្រហមកែវរំចង់កម្ពុជាយើងអ្នកបដាល់មកពីបាត់ដំបងនេះឯងបាទអាសើស្ដាំរបស់កែវរំចង់មកដៃទៀតឆ្វេងស្ដាំអូយឆ្វេងស្ដាំចូលរំវាយលើបញ្ចូលវាយក្រោមបាទចាកែវរបស់រ៉ារឿងអោបជាប់បាទរ៉ារឿងអោបជាប់ហើយញៀមដកក្លេភ្លាមបាទអានេះគេហៅថាកីឡាករសិតតែមានល្បិចរៀងខ្លួនសូមស្លេងយោឡើងឡើងដល់គ្នានេះគឺជាការមានលើកទី2របស់លោកអា ឆេវឆាវហើយ មានតែកីឡាករថៃហាមមិនឲ្យវាយគេហៅថាយករំលោភលក្ខន្តិកៈផ្សេងផ្សេងទៅហើយហើយយយបាទសើស្ដាំរំចំមកហើយគឺក្បាលការរឿងគាត់ជើងស្ដាំមួយទៀតដើរចូលជង្គង់អាអរគុណដល់លោកហងនរិទ្ធហៅកាមែលបាទឧបត្ថម្ភដល់អ្នកអធិប្បាយដូចគ្នាចាប់ជាប់ជង្គង់របស់រ៉ារឿងបន្តការប្រកួតរ៉ារឿងចូលប្រកួតដែរបុកតែឆ្វេងឆ្វេង អូយ រំចង់គេថាស៊ីណាបានស៊ីទៅហ្នឹងឯងបង បាទតទៀតបាទតទៀតបាទឆ្វេងស្ដាំជង្គង់សងវិញរ៉ារឿងអោបជង្គង់កែងជង្គង់ឆ្វេងរ៉ារឿងអាលោកកញ្ញាកដាទីនរិទ្ធបំបែកបាទបាទកីឡាករទាំងពីរវាយគ្នាម៉ងម៉ងអ្នកថាអធិប្បាយស្លាប់ឡូវបាទ វាយម៉ងចាត់ចេញឲ្យរួចអ្នកទាំងពីរ បាទកែងកែងរំចង់បំបែកបាទ រ៉ារឿងគេមើលរូបភាពខ្លួនឯងទៅហើយ បាទ តាម វែងរ៉ារឿងហាដូចជាបាទសោះកម្លាំងឆ្វេងម្ដាយរំចង់ឆ្វេងស្ដាំឆ្វេង អោហើយ អូយបាទមកហើយឆ្វេងកៃសវិញរ៉ារឿង កៃរបស់រ៉ារឿងក៏ល្អដែរ បាទ សូមសម្លេងហោឲ្យយកលោកទាំងគ្នា ហេ យ៉ាងជឿរបស់រំចង់ជួយរំចង់អូយ អាក្រៅ ពីរ៉ារឿងសន្លប់យូរហើយអូយរ៉ារឿនថ្ងៃនេះបាក់ក្លាក្រាបអើយចាប់ទឹកទី4 នេះហាក់បីដូចជាធ្ងន់ណាស់ក្តារសូម្បីតែអ្នកកាន់ក្តារក៏2នាក់ដែរបាទចាប់ដើមការប្រកួតតទៀតបាទទឹកទី5អូយមួយជើងឆ្វេងបាទរំចង់រ៉ារឿងអត់ចាយទេនៅតែដើរចូលទាត់ឆ្វេងរំចង់រ៉ារឿងដើរចូលបាទរ៉ារឿងស្ដាំម្ដាយរំចង់បាទជង្គង់ឆ្វេងរ៉ារឿងជង្គង់ឆ្វេងបាទលោកទីនៅតែប្របែកបាទរ៉ារឿងនៅតែបន្តដើរចូលបាទវាស្ដាំរំចង់ឆ្វេងម្ដាយឆ្វេងស្ដាំកែងដល់ទេរ៉ារឿងកែងស្ដាំដែរបាទកែងស្ដាំរ៉ារឿងបាទម្ដាយស្ដាំរបស់រំចង់បាទរ៉ារឿងណាចូលរ៉ារឿងឆ្វេងម្ដាយថែមស្ដាំមួយទៀតរំចង់អោបកែងស្ដាំរ៉ារឿងបាទជង្គង់ជង្គង់រ៉ារឿងអោបគ្នាជង្គង់រ៉ារឿងជង្គង់ឆ្វេងរ៉ារឿងជង្គង់ឆ្វេងជង្គង់ឆ្វេងរ៉ារឿងអោបកែរំចង់ថ្ងៃនេះដឹងក្បាច់រ៉ារឿងអស់ហើយតាមម្ដាយឆ្វេងឆ្វេងស្ដាំរំចង់ឆ្វេងឆ្វេងស្ដាំអូហូយឆ្វេងស្ដាំរំចង់អូហូយអូអាអូយសូមសំលេងយោអាក់ឡើងឡើងតាមរំចង់ជង្គង់ស្ដាំរ៉ារឿងអោបរំចង់អោបអត់ឲ្យរ៉ារឿងឡើងជង្គង់ទេបាទរ៉ារឿងដឹងកន្លែងខ្លាំងរបស់រំចង់បាទរំចង់ក៏ដឹងដែរបាទអូហត់ដែររ៉ារឿងក៏ហត់ដែរបាទរ៉ារឿងអត់បាយចាញ់ បាទរំចង់គេគិតថាគេមានអត្ថភាពជាងហើយរ៉ារឿងគេគិតថាសំណាបាទបាទអាយ៉ាអេអូយមកគេថាឥឡូវនេះទឹកទី5ត្រូវបានបញ្ចប់ទៅហើយ លិតផលជូនបង្គោលក្រហមកីឡាករកែវរំចង់ទទួលជ័យជំនះលើកីឡាករបង្គោលខៀវដោយពិន វេលាតែមួយគត់ដែលអាចឲ្យកែរំចង់និងរារឿមជាអ្នកកាត់ក្តីជូនអាញាកណ្ដាលក៏មកឲ្យកតិកាហើយធីនរិទ្ធដឹកនាំការប្រកួតបាទនិយាយមកលោកចំបាយហើយលោកចំបាយហើយដួលហាមថែមហាមតបពីក្រោយហាមលាកបាយលោកចំបាយស្ដាប់បានអូចាំមិនដែរលោកចំបាយថៃស្ដាប់អត់បាន ผมพูดภาษา พูดภาษาเขมรไม่ได้ครับ ไม่ได้นะครับ បាទនេះនិយាយតាមលោកចំបាយឆៃបរិយាអង់គ្លេសស្ដាប់បាននិយាយថៃក៏ស្ដាប់បាន បាទ តែនិយាយខ្មែរក៏ថាធ្វើសញ្ញារហូតបាទមុននឹងធ្វើការប្រកួតថ្លែងអំណរគុណដល់លោកយីឈុនហើយនិងលោកស្រីយីឈុនភ្នាក់ងារចែកចាយផលិតផលគូបូតាប្រចាំខេត្តឧត្តរមានជ័យឧបត្ថម្ភខ្ញុំបាទ$50សហរដ្ឋអាមេរិកតែម្ដងបាទអរគុណ ត្រៀមប្រុងប្រៀបប្រកួត អរគុណ ជាតិទី2គឺជា ចាប់ដើមហើយ សន្សំពិន្ទុជុំទី1ដើម្បីឈានទៅដណ្ដើមខ្សែក្រវ៉ាត់របស់ក្រុមហ៊ុនខារ៉ាបាវសម្រាប់ឆ្នាំ2015ទឹកទី1 round 1 អរគុណ សូមសម្លេងហូឲ្យលើកឡើងដល់គ្នាមួយមក ខារ៉ាបាវអ្នកតស៊ូដល់ចា1.62ម៉ែត្រ1.82ម៉ែត្ររារឿងលោកចំបាឆៃបាទទស្សនិកយកតែខ្ពស់ណាកែរំចង់ស៊ីបានតែអ្នកខ្ពស់ហ្នឹងហើយហើយក៏មានអ្នកខ្ពស់ហ្នឹងហើយស៊ីកែរំចង់វិញនោះអូខ្ពស់បែបតែលោកអើយមិនរារឿងគេហាខ្ញុំថតមកពោះជាមួយគេដាក់អីមួយទៀតមិនស្មើអេលេខសាយមួយដាក់ថាច្បាយមិនអត់ភ្លឺទេទុកឲ្យភ្លឺមិនដែរទៅដល់ដាក់អីមកចូលស្មារារឿងលោកចំបាឆៃហើយជូនលោកភាពនេះទៅបងប្អូននៅខេត្តស្ទឹងត្រែងបាទពិសេសញ៉ាជូនលោកខំឡាតរៀតការប្រកួតអេអេនំទ្របព្រះវិហារកែរំចាប់មកជើងឆ្វេងមកជើងស្ដាំរារឿងកម្ពុជាចាញ់មួយបាត់ទៅហើយមិញនេះហើយជំរឿកែរំចង់បាន3ពិន្ទុឬក៏1ពិន្ទុ បាទ គាត់ស្ដាំរារឿងដាច់ខារារឿងសើសញ្ញាបញ្ជាក់ថាមិនអីទេដួលខ្លួនឯងទេមិញមួយជើងស្ដាំកែរំចង់អានេះគេហាគាត់ឲ្យរត់ថយ បាទ អូ ហើយតែប្រយ័ត្នជើងវែងណាស់ ដូចរបៀប Undertaker បាទគួតជាមួយនឹង Rey Mysterio បាទទៅ Rey ខឹងយកមក619แล้วអានេះគេហៅថាកីឡាករឌឺមួនហើយ បាទ អត់ទៀតរារឿងទៀត បាទអូមិនស្ដាយកម្លាំង បាទ អ្នកគ្រប់គ្រងនៅស្ទឹងមានជ័យបាទ លេខសាយបីបានជើងស្ដាំរារឿនឆ្វេងកែរំចង់មកជើងស្ដាំរារឿនអូអូសាកូអ្នកគ្រប់គ្រងវែងក៏ច្រើនអ្នកគ្រប់គ្រងខ្លីក៏ច្រើនដែរឥឡូវនេះ ប្រកួតរារឿងចូលប្រកបដែរមកតែឆ្វេងឆ្វេង អូយ រំចង់គេថាស៊ីណាបានស៊ីទៅហ្នឹងឯងបង បាទ តទៀត បាទតទៀតបាទឆ្វេងស្ដាំជង្គង់សងវិញរារឿងអោបជង្គង់កែងជង្គង់ឆ្វេងរារឿងលោកកញ្ញាកដាទីនរិទ្ធបំបែកបាទបាទកីឡាករទាំងពីរវាយគ្នាម៉ងម៉ងអ្នកថាអធិប្បាយស្លាប់ឡូវ បាទវាយម៉ងយ៉ាត់ចេញឲ្យរួចអ្នកទាំងពីរ បាទកែងកែងរំចង់បំបែកបាទ រារឿងគេមើលរូបភាពខ្លួនឯងទៅហើយ បាទ តាម វិញរារឿងហាដូចជាបាទសក់កម្លាំងឆ្វេងម្ដាយរំចង់ឆ្វេងស្ដាំឆ្វេង เอาហើយ អូយបាទមកចយឆ្វេងកៃសវិញរារឿង កៃរបស់រារឿងក៏ល្អដែរ បាទ សូមសម្លេងហូឲ្យកងឡើងដល់គ្នា យ៉ា យ៉ាងជឿរបស់រំចង់ជួយឲ្យរំចង់ យអាក្រៅពីរារឿងសន្លប់យូរហើយអូយរារឿងថ្ងៃនេះបាក់ក្លាក្រាបអើយចាប់ទឹកទី4 នេះហាក់បីដូចជាធ្ងន់ណាស់ក្តារសូម្បីតែអ្នកកាន់ក្តារក៏2នាក់ដែរបាទចាប់ដើមការប្រកួតតទៀតបាទទឹកទី5អូយមួយជើងឆ្វេងបាទរំចង់រារឿងអត់ចាយទេនៅតែដើរចូលបាទតតឆ្វេងអត់ដល់ជើងរាចង់រំចង់នេះមិនមែនរំចង់ខេត្តស្វាយរៀងទេណាមិនរំដួលខេត្តស្វាយរៀងទេរំចង់ខេត្តបាត់ដំបងបាត់ដំបងរំចង់ចូលជង្គង់របស់រារឿងបាទរារឿងក៏មិនទាន់អស់ចំហដែរបាទពីព្រោះថាគេប្រយ័ត្នខ្លាចរំចង់សោកឆ្វេងស្ដាំឆ្វេងរបស់រំចង់អូយអូយអូយរារឿងវងកៃមកដែរបាទរំចង់បបាក់អីស្ដាំមកឆ្វេងអធិស្ឋានចាប់ទឹកចាប់ទឹកទី2នេះរូបភាពជាយឺតកែរំចង់ដើរចូលរារឿងប្រយ័ត្នរំចង់ចលោជង្គង់ស្ដាំអត់ទាន់ទេធាក់ក៏អត់ដល់លេងសោយមកដៃឆ្វេងអូបពីគូស្ដាំមួយទៀតអូហយមកដៃអោបជាប់គេខ្ពស់រុញចេញដដែលរារឿងលោកចំប៉ាថៃគេហៅថាយកជ័យលាភីទៅលើកីឡាករកម្ពុជាពី3រូបទៅហើយសូម្បីតែអែមក្លឹមខ្មៅលងសុភីតាកញ្ញុងនៅខេត្តបាត់ដំបងជួយថែរក្សាតាមមកឈ្នះផងចាប់វត្តកែរំចង់ទឹកទី3ទឹកទី3មង្គលក្រហមកែរំចង់បាច់ប្រាប់ក៏ស្គាល់ដែរមង្គលខៀវរារឿងបាទអរគុណដល់ខារ៉ាបាវអ្នកតស៊ូដ៏អស្ចារ្យបាទកែរំចង់ជាយាមថយថយដើម្បីត្រង់ត្រង់តបជើងស្ដាំអោបកែរំចង់អោបដឹងថាជង្គង់ជើងជង្គង់កែងរបស់រារឿងវាយបានឆ្ងាយដូច្នេះទៅតែអោបឲ្យចិត្តបាទតបជើងក្រោមរារឿងដើរចូលដើរចូលជង្គង់ហោះរបស់រារឿងអោបគ្នាកែងកែងទៅកណ្ដាប់ដៃបាទមកហើយសំតសារ៉ារឿងត្រូវកែងបាញ់បាញ់តែអត់មានបញ្ហាទេសុកឆ្វេងរំចង់អូហូអត់អីទេជង្គង់កែងស្ដាំរំចង់វៃថែមស្ដាំមកដៃកែងជង្គង់សោយកែងឆ្វេងកែងឆ្វេងកែងស្ដាំរំចង់វៃមកដៃអូហូកែងឆ្វេងទឹកទី3នេះរំចង់សុំហើយវាយដងខ្លួនឆ្វេងមកដែរវាយពីក្រោយហាមវាយពីក្រោយអត់ទេ អាញាកដាពមៀនទៅលើកីឡាកររ៉ារឿនហើយហាបាយពីក្រោយ បាទ អូមសម្លេងយកមួយទៀតមក ឆ្វេងសងរបស់រំចង់ ជង្គង់ឆ្វេងកែងស្ដាំរំចង់ អូហូយ លោកធីនដិតចាប់អាខាំងកីឡាករទាំងពីរសិន ចោះប្រកួតតទៀត ឆ្វេងរ៉ារឿង ជង្គង់កែងស្ដាំរំចង់ កែងឆ្វេង បាទ កែងរំចង់ចលោ បាទ សុកឆ្វេងស្ដាំរបស់រំចង់ ឆ្វេង បាទ រំចង់វាយសតហើយ ទឹកទី3ទេ កែង បាទ ឆ្វេង បាទ ជង្គង់ អូហូយ អោបគ្នាលោកទីនតតម៉ែ បាទ កែងសងវិញ រ៉ារឿង ឆ្វេងស្ដាំរំចង់ ស្ដាំថែម អូហូយ ឆ្វេងស្ដាំ អូយ អត់មកហើយ រ៉ារឿង ស្ដាំមិនរំចង់ កែងឆ្វេង ចាប់ទឹកទី3 បាទ រ៉ាមិនដៃឆ្វេងស្ដាំរំចង់ អូសោយស្ដាំមិនដៃផុតបាត់ទៅហើយ នេះរំចង់ដើរចូលទៀត ដើរចូលទៀត បាត់ដៃឆ្វេង បាំងអញ្ញាកដាលអធិបាលចេញ បាត់ដៃស្ដាំ បាទ ត្រូវប្រឆិតបន្តិច វត្តបាត់ដៃឆ្វេងរបស់រំចង់ អារូបភាពយឺតយឺតនឹងបន្តទៅទៀត រ៉ារឿងលូកចំបាឆៃដើរចូល បាទ ចូលហើយចលោ បាទ កែងបបុកជង្គង់ស្ដាំមួយទៀត អត់ត្រូវកូនដៅទេ អាអូ រូបភាពយឺតម្លឹងម្លឹង ងប់មកអ្នកអត្ថាធិប្បាយ ដើរចូលទៀត រ៉ារឿងតាមប្រមាច់មួយដៃស្ដាំកែរំចង់ កេកផុត រ៉ារឿងសគ្រប់ពីលើ តាមបន្តបុកកែទុកគ្រា អើជង្គង់រ៉ារឿងដល់គុំគ្រាកែរំចង់ នេះតាមដៃខ្ទាស់គ្នា បាទ អរគុណអ្នកដែលឲ្យរូបភាព អរគុណដល់ខារ៉ាបាវអ្នកតស៊ូដ៏អស្ចារ្យ អ្នកឲ្យទឹកចង្ក្រៅ គូអន្តរជាតិទី2 គឺជាគូប្រកួតប្រជុំសន្សំពិន្ទុជុំទី1 ទឹកទី4 រ៉ា ទឹកចូលមកដល់ហើយ អារ៉ារឿងបាឆៃ បាទ បង្គោលខៀវក្រហមកែវរំចង់កម្ពុជាយើង អ្នកបដាល់មកពីបាត់ដំបងនេះឯង បាទ អាសោយស្ដាំរបស់កែវរំចង់មកដៃទៀត ឆ្វេងស្ដាំ អូយ ឆ្វេងស្ដាំរបស់រំចង់ វាយលើបញ្ចូល វាយក្រោម បាទ ចើកែរបស់ររ៉ារឿងអោបជាប់ អារ៉ារឿងអោបជាប់ហើយ យៀមដកក្លេភ្លាម បាទ អានេះគេហៅថាកីឡាករសុទ្ធតែមានល្បិចរៀងខ្លួន សូមស្លេងហូឡើងឡើងទាំងគ្នា នេះគឺជាការមានលើកទី2របស់លោកអាញាកដាមានទៅកីឡាករថៃហាមមិនឲ្យវាយ គេហៅថាយករំលោភលក្ខន្តិកៈផ្សេងផ្សេងទៅហើយ អាហើយយយ បាទ សោយស្ដាំរំចំមកហើយ គឺក្បាលការរឿង ទាត់ជើងស្ដាំមួយទៀត ដើរចូលជង្គង់ អាអរគុណដល់លោកហងនរិទ្ធហៅកាមែល បាទ ឧបត្ថម្ភដល់អ្នកអត្ថាធិប្បាយដូចគ្នា ចាប់ជាប់ជង្គង់របស់រ៉ារឿម បន្តការរំចង់ដើរចូល រំចង់ អេអត់ស្ដាំ អូយ អាមានតែវិធីដោះទាល់ទេ បាទ អូយ បាទ ការរំចង់បដិញ្ញាចិត្ត បើចាញ់ក៏ចាញ់ល្អមើលដែរ ដូចអ្វីដែលយើងបើកកម្មវិធីពីដើមនេះយ៉ាង បាទ បញ្ញា អឺ អូសម្លេងយោមួយទៀតមក នេះរំចង់ដែរ តែរំចង់ស្នៀតប្រកួតរបស់គេ បាទ មិនធ្វើឲ្យទស្សនិកជនគាត់ខំអំណងឡើយ អត់ទៀត ចាប់ទឹក ចាប់ទឹកទី1 អូ ចេញច្រើនឲ្យទឹក គឺជាគូប្រកួតប្រជុំសន្សំពិន្ទុជុំទី1 ទឹកទី2 round 2 round 2 កែវរំចង់ក្រហម បាទ រ៉ារឿងលោកចំបាឆៃ កីឡាកររបស់ថៃមកពីខាត កនកែ ខនកែ ហើយជូនទៅលោកភ័ណ្ឌហ្មង បាទ ឧបត្ថម្ភជូនអ្នកអត្ថាធិប្បាយ20ដុល្លារសហរដ្ឋអាមេរិក អូ ថ្ងៃនេះអ្នកអត្ថាធិប្បាយគ្រប់តែម្ដងលោកខ្លួន ថាអ្នកមានអ្នកឧបត្ថម្ភអ្នកអត្ថាធិប្បាយយូរហើយ ឥឡូវទៅបានអបថា ឧបត្ថម្ភជូនអ្នកអត្ថាធិប្បាយរាល់អាទិត្យតែម្ដងណា អរគុណណាស់ដល់លោកអ្នកដែលគ្រប់គ្រងបាទ ទទួលបាយ័នគ្រប់គ្រងសង្វៀន ទទួលបាយ័នគ្រប់គ្រងអ្នកអត្ថាធិប្បាយឧបត្ថម្ភរហូត បាទ ឧបត្ថម្ភនិយាយដែរ អត់ឧបត្ថម្ភអត់និយាយដែរ ហ្នឹងគេនេះពិបាកគិតឆ្វេអូយ អានេះគេហៅថារបៀបវាយច្បក បាទ អត់ទេ រ៉ារៀងប្រយ័ត្នហើយ មិននេះវាយបែបថាបើកប្រយោល ហើយនេះគឺថាក្លេបិទជាប់តែម្ដង បាទ មើលងាយបានអេកលាករទៀត បាទ ចលោ រំចង់ចាញ់តែមួយជើងរបស់រ៉ារឿមទេ បាទ បាទ កម្ពស់1ម៉ែត្រ69និង1ម៉ែត្រ82 ខុសគ្នាឆ្ងាយណាស់ អើអត់ទៀត បាទ ទស្សនិកជនថារំចង់អើយចេញកាយមើលខ្ញុំមើលមើល រំចង់ឆ្លើយថាខ្ញុំតែមិនលឺទេបង មិននឹងនិយាយស្អីទេ អីយោ អូយ អត់កសាអត់បានទេ មកដៃចលើចកងវាយក្រោមលើ អូហូ កែវរំចង់តែមិននេះ បើខុសពីរារឿងទៅបាត់ហើយ បាទ ចូលដល់ ចូលមកជើងក្រោម តាមទៀត រំចង់ថយតិចយកឱកាសសិន បាទ ធាក់ជើងរបស់រ៉ារឿម រ៉ារឿមគេវាយចម្ងាយហើយ ឥឡូវលែហ៊ានចូលចិត្តរំចង់ហើយ ព្រោះដឹងថារំចង់ចូលគៀកកាន់តែល្បិច បាទ តាមរត់កាយអី អូយ ជើងអល់អល់អល់ អរគុណដល់លោកសុនឌីដារ៉ូ បាទ នៅខេត្តសៀមរាប ឧបត្ថម្ភអ្នកអត្ថាធិប្បាយ10ដុល្លារដែរថ្ងៃនេះ ហូ បាទ គ្រប់ទឹកហើយថ្ងៃនេះអត្ថាធិប្បាយ។